សង្គមស៊ីវិលដែលទទួលបន្ទុកសិទ្ធិការងារប្រមានថាដំណោះស្រាយជុំវិញវិវាទក្រុមហ៊ុន Naga World គ្មានជំរឿនណាផ្សេងក្រៅពីការធ្វើកូតកម្មដោយសន្តិវិធីដែលក្រុមកូតកោកំពុងបន្តធ្វើសពថ្ងៃនេះឡើយព្រោះវាជាសិទ្ធិសេរីភាពសំដីមតិស្របតាមច្បាប់ដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញអ្នកគ្រប់គ្រងផ្នែកការងារមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សលោកខុនថារ៉ូបានប្រាប់សារព័ត៌មាន Cambodia Daily នៅថ្ងៃនេះថាយន្តការនានាដែលប្រើដើម្បីជំរុញឲ្យក្រុមហ៊ុន Naga World ដោះស្រាយនេះគឺក្រុមគឧតកោបានប្រើគ្រប់វិធីអស់ហើយដែលមានន័យថានៅតែភាគីក្រុមហ៊ុនយល់ព្រមដោះស្រាយឬក៏អត់តែប៉ុណ្ណោះលោកអះអាងថាលក្ខខណ្ឌទាំង6ដែលក្រុមគឧតកោបានទាមទារមិនហួសហេតុពេកនោះទេដែលខុសពីច្បាប់ស្តីពីការងាររបស់កម្ពុជានោះហើយលក្ខខណ្ឌទាំងអស់នោះក៏មិនប៉ះពាល់ដល់ផលប្រយោជន៍របស់ក្រុមហ៊ុននោះដែរពីព្រោះការទាមទាររបស់គឧតកោគឺជាកាតព្វកិច្ចដែលក្រុមហ៊ុនត្រូវតែដោះស្រាយជូនពួកគាត់លោកខុនតារ៉ូបញ្ជាក់ថាវិវាទការងារនៅក្នុងក្រុមហ៊ុន Naga World ដែលបានអូសបន្លាយអរិយពេលជិត2ឆ្នាំកន្លងមកនេះប្រសិនបើគ្រប់ភាគីពាក់ព័ន្ធមានឆន្ទៈនយោបាយក្នុងការដោះស្រាយនោះវិវាទនេះនឹងអាចដោះស្រាយបានដោយងាយស្រួលព្រោះលក្ខខណ្ឌដែលកម្មករនយោជិតបានទាមទារមិនមែនជាសំណើខុសលក្ខខណ្ឌច្បាប់ស្ដីពីការងារនោះទេកាលពីថ្ងៃទី12ខែឧសភាឆ្នាំ2024ក្រុមគឧតកោ Naga World បានទាមទារឲ្យក្រុមហ៊ុន Naga World បញ្ចប់វិវាទការងារក្រោមលក្ខខណ្ឌមួយចំនួនដោយឈរកាន់បដាដែលបង្ហាញពីលក្ខខណ្ឌ8ចំណុចដែលក្រុមគឧតកោទាំងអស់បានស្នើឲ្យក្រុមហ៊ុនដោះស្រាយអរិយពេលជិត1000ថ្ងៃបើគិតចាប់ពីថ្ងៃទី13ខែឧសភាឆ្នាំ2024មកក្រុមគឧតកោ Naga World បានទាមទារឈរលើកបដាដែលសរសេរពាក្យថាក្រុមហ៊ុន Naga World ត្រូវតែទទួលយកឋានៈដឹកនាំសហជីពនិងសមាជិកឲ្យចូលធ្វើការវិញត្រូវទូទាត់ប្រាក់បំណាច់បញ្ចប់កិច្ចសន្យាការងារឲ្យបានត្រឹមត្រូវតាមច្បាប់ត្រូវទូទាត់ប្រាក់បញ្ចប់សន្យាការងារបន្ថែមឲ្យបានត្រឹមត្រូវសម្រាប់កម្មករដែលត្រូវបានបញ្ឈប់ក្នុងឆ្នាំ2020និងដើមឆ្នាំ2021ក្រុមហ៊ុនត្រូវផ្ដល់ប្រាក់បំណាច់អតីតភាពការងារនិងប្រាក់រំលឹកអតីតភាពការងារឲ្យបានត្រឹមត្រូវរួមទាំងអត្តន័យផ្សេងៗនៅក្នុងបណ្ដានឹងជាច្រើនផ្សេងទៀតចាប់តាំងពីមានការផ្ទុះការតវ៉ាទាមទារលក្ខខណ្ឌការងារក្នុងក្រុមហ៊ុន Naga World កាលពីថ្ងៃទី18ខែធ្នូឆ្នាំ2021មកក្រុមគឧតកោរងគ្រោះមិនដែលទទួលបាននូវដំណោះស្រាយពីរដ្ឋាភិបាលក្រសួងការងារឬពីក្រុមហ៊ុនឡាវផ្ទុយទៅវិញគឺមានតែការចាប់ប្រកាន់និងការចាប់ខ្លួនដាក់គុកតែប៉ុណ្ណោះជុំវិញបញ្ហានេះកាលពីថ្ងៃទី3ខែឧសភាឆ្នាំ2024តឡាការកំពូលក្រុងភ្នំពេញបានសម្រេចបើកសវនកម្មប្រកាសសារក្រមលើសំណុំរឿងប្រធានសហជីពក្រុមហ៊ុន Naga World និងសមាជិកសហជីព6អ្នកផ្សេងទៀតដោយសម្រេចដំកល់សារដីការរបស់សាលាតូបដន្តាទោសថ្នាក់ដឹកនាំសហជីពទាំង7អ្នកពីបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមទុកជាបានការដដែលក្នុងនោះប្រធានសហជីពត្រួតត្រងសិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន Naga World កញ្ញាឈឹមស៊ីធរដាក់ពន្ធនាគាររយៈពេល2ឆ្នាំចំណែកសមាជិកសហជីពដទៃទៀតដូចជាកញ្ញាឈឹមសុខននិងអ្នកស្រីសុនស្រីពេជ្រជាដើមត្រូវបានតុលាការផ្តន្ទាទោសដាក់ពន្ធនាគាររយៈពេល18ខែផងដែរដោយឡែកអ្នកស្រីរីសវណ្ណឌីលោកសុកណារិទ្ធនិងលោកសុកគង្គាក៏ត្រូវបានផ្តន្ទាទោសរយៈពេល1ឆ្នាំដែរប៉ុន្តែពួកគេតម្រូវឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យរបស់តុលាការតើតន្តានឹងបញ្ហានេះមន្ត្រីជាន់ខ្ពស់នៃក្រសួងមហាផ្ទៃបានប្រាប់សារព័ត៌មាន The Cambodia Daily ក្នុងលក្ខខណ្ឌមិនបញ្ជាក់ឈ្មោះដើម្បីសុវត្ថិភាពផ្ទាល់ខ្លួនកាលពីពេលថ្មីៗនេះថាលោកហ៊ុនម៉ាណែតនឹងមិនដោះស្រាយវិវាទការងារក្រុមគឧតកោនៃក្រុមហ៊ុន Naga World ទេប្រភពដដែលបន្ថែមទៀតថាប្រសិនបើពួកគេដោះស្រាយវិវាទនេះនោះគឺដោយជាលើកទឹកចិត្តឲ្យគណៈកម្មការនយោជិតនៅតាមបណ្ដាក្រុមហ៊ុននានាដែលកំពុងរងនឹងការរំលោភសិទ្ធិការងារហ៊ានចេញមុខតវ៉ាទាមទារសិទ្ធិដូច្នោះដែរ